Cepat cepet. Iya iya iya. សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសាច់រឿងបែបរន្ធត់របស់ឥណ្ឌូនេស៊ីថ្មីមួយលើកយកមកធ្វើការបកស្រាយជូនអ្នកទាំងអស់គ្នាសន្តាប់ដោយសាររឿងមួយនេះគឺនិយាយអំពីគ្រួសារមួយបានសម្រេចចិត្តដង្កល់សាកសពម្ដាយរបស់ខ្លួនទុកនៅក្នុងផ្ទះរយៈពេល7ថ្ងៃសិនគឺដោយសារតែធ្វើទៅតាមសម្ដីរបស់គ្រូអាគមម្នាក់រយៈពេល7ថ្ងៃ7យប់នេះគឺជាពេលវេលាដ៏គួរឲ្យភ័យខ្លាចមួយសម្រាប់សមាជិកគ្រួសារដែលរស់នៅក្នុងផ្ទះមួយនេះដោយសារតែពួកគេត្រូវបានជួបជាមួយនឹងរឿងរ៉ាវប្លែកៗនិងគួរភ័យខ្លាចពាក់ព័ន្ធជាមួយនឹងសាកសពដែលពួកគេបានដង្កល់ទុកនៅក្នុងផ្ទះនោះថាតើហេតុអ្វីបានជាពួកគេមិនព្រមយកសពទៅបញ្ចុះបែរជាជំនួសទុកនៅក្នុងផ្ទះរយៈពេល7ថ្ងៃបែបនេះសូមទស្សនានៃការសម្រាប់សាច់រឿងរបស់ admin ទាំងអស់គ្នាផ្ដើមនៃសាច់រឿងដំបូងនៅក្នុងអំឡុងឆ្នាំ1987នៅក្នុងប្រទេសឥណ្ឌូនេស៊ីមួយមាននារីម្នាក់ដែលនាងមានឈ្មោះថាអាំងហ្គននាងបានយកកូនតូចរបស់នាងធ្វើដំណើរចូលទៅក្នុងរូងភ្នំមួយហើយគោលបំណងរបស់នាងគឺយកគេទៅដើម្បីធ្វើពិធីម្យ៉ាងប៉ុន្តែមើលទៅនាងហាក់ដូចជាមិនដាច់ចិត្តទាល់តែសោះប៉ុន្តែយើងក៏មិនដឹងថាមូលហេតុអ្វីបានជានាងសម្រេចចិត្តយកកូនជាទីស្រឡាញ់របស់នាងយកទៅធ្វើពិធីនៅក្នុងល្អាងភ្នំបែបនេះដោយនាងបានយកគេទៅដាក់លើថ្មព្រមទាំងបានយកញញូមួយទៅដំពីលើតែម្ដងប៉ុន្តែមើលទៅទឹកចិត្តរបស់នាងហាក់ដូចជាមានការឈឺចាប់ជាខ្លាំងជាមួយនឹងទង្វើដែលនាងកំពុងតែធ្វើបន្ទាប់ពីឈាមកូនរបស់នាងប្រឡាក់ដៃនាងហើយនាងក៏បានយកដៃរបស់នាងដាក់ចូលទៅក្នុងទឹកភ្លាមនោះស្រាប់តែមានដៃមួយបានទាញអូសនាងចូលទៅក្នុងទឹកនោះតែម្ដងបន្ទាប់មកនាងក៏បានឃើញថាមានមនុស្សជាច្រើនកំពុងតែនៅជុំវិញខ្លួនរបស់នាងព្រមទាំងមាននារីម្នាក់ពាក់របាំងមុខបានបង្ហាញខ្លួនចេញមកថែមទៀតដោយនារីម្នាក់នោះគឺបានយកម្ជុលមាសជាច្រើនដើមដោតចូលទៅលើផ្ទៃមុខរបស់នាងសាច់រឿងក៏បានកាត់មកដល់ពេលវេលាក្នុងឆ្នាំ2024គឺមានក្មេងប្រុសស្រី2នាក់ដោយប្រុសមានឈ្មោះថាហានីហ្វចំណែកឯស្រីមានឈ្មោះថាប៊ីយ៉ានពួកគេគឺជាកូនរបស់អ្នកស្រីតារីប៉ុន្តែឪពុករបស់គេវិញគឺមិនត្រូវបាននិយាយនៅក្នុងសាច់រឿងនោះទេប៉ុន្តែពួកគេក៏មានលោកពូជាទីស្រឡាញ់ម្នាក់ដែលមានឈ្មោះថាកាដាប៉ុន្តែលោកពូរបស់ពួកគេនឹងគឺមិនមានការងារធ្វើត្រឹមត្រូវនោះទេតែងតែមកសុំលុយបងស្រីរបស់ខ្លួនដើម្បីយកទៅចាយប៉ុន្តែលើកនេះគឺត្រូវបានបងស្ដីឲ្យថាកូនរបស់គាត់កាន់តែធំទៅហើយមិនអាចធ្វើបែបនេះបានទៀតទេប៉ុន្តែគាត់បានប្រាប់ថាគាត់មកនេះមិនមែនដើម្បីលុយឡើយគឺគេមកប្រាប់ពីដំណឹងម្ដាយរបស់ពួកគេដែលនៅឯស្រុកកំណើតឯណោះគឺអ្នកមីងយ៉ាទីនឹងគឺគាត់ប្រាប់ថាគាត់ដល់ដំណាក់កាលចុងក្រោយហើយមើលទៅដូច្នេះគាត់ចង់បបួលបងស្រីដើម្បីទៅជួបមុខម្ដាយជាលើកចុងក្រោយប៉ុន្តែបងស្រីបានបដិសេធដោយសារតែគាត់ខឹងថាម្ដាយនេះគឺត្រូវបានបាត់បង់ពួកគេចោលតាំងពីក្មេងៗមកម្លេះប៉ុន្តែនៅទីបំផុតក៏ត្រូវបានយល់ព្រមទៅតាមការស្នើសុំរបស់ប្អូនប្រុសដដែលដោយសារតែមិនចង់ឲ្យកូនរបស់គាត់នឹងឃើញទង្វើបែបនេះនឹងធ្វើដាក់គាត់នៅពេលដែលគាត់ចាស់ទៅទីបំផុតពួកគេក៏បាននាំគ្នាធ្វើដំណើរទៅកាន់ផ្ទះដែលនៅឯស្រុកកំណើតនៅពេលដែលមកដល់នឹងអ្នកមីងយ៉ាទីក៏បានចេញមកទទួលពួកគេអ្នកមីងយ៉ាទីគាត់ក៏ទើបតែចូលមកស្នាក់នៅទីនេះបានត្រឹមតែរយៈពេល1ខែដែរចាប់តាំងពីម្ដាយរបស់ពួកគេធ្លាក់ខ្លួនឈឺនឹងឯងនៅពេលដែលមកដល់គាត់ក៏បាននាំពួកគេចូលទៅខាងក្នុងចំណែកឯក្មេងៗឈរសម្លឹងមើលរូបថតលោកយាយរបស់ខ្លួនព្រោះតែគេមិនធ្លាប់ឃើញពីមុនមកទេភ្លាមនោះពួកគេបានឮសំឡេងកណ្ដឹងដែលម្ដាយរបស់ពួកគេនឹងបានអន់រន់នៅពេលដែលឮបែបនេះអ្នកមីងយ៉ាទីក៏បានទៅបើកភ្លេងដើម្បីឲ្យគាត់ស្ដាប់តោះតែគាត់បានស្ដាប់នៅបទភ្លេងនឹងទើបអារម្មណ៍របស់គាត់បានស្ងប់វិញហើយពួកគេក៏បានមកជួបជាមួយនឹងម្ដាយព្រមទាំងនិយាយថាក៏បានយកចៅមកលេងពួកគេផងដែរហើយក្មេងៗបានទៅស្វាគមន៍ជាមួយនឹងលោកយាយប៉ុន្តែគាត់បែរជាចាប់ដៃរបស់ប៊ីយ៉ានជាប់មិនព្រមលែងទាល់តែសោះដែលធ្វើឲ្យប៊ីយ៉ានភ័យខ្លាំងមែនទែនហេតុអ្វីបានជាលោកយាយធ្វើបែបនេះដាក់គាត់ប៉ុន្តែត្រូវបានមីងយ៉ាទីនឹងធ្វើការសម្រួលឲ្យពួកគេចេញមកខាងក្រៅវិញហើយនៅពេលដែលដើរមកវិញក្មេងៗឆ្ងល់ថាហេតុអ្វីបានជាលោកយាយមកក្មេងជាម្ដាយរបស់ពួកគេទៅទៀតនេះគឺជាមូលហេតុដែលធ្វើឲ្យកាដាឆ្ងល់ថាម្ដាយរបស់ពួកគេច្បាស់ជាមានអ្វីមិនប្រក្រតីជាមិនខានប៉ុន្តែបងស្រីគឺមិនខ្វល់ពីរឿងរ៉ាវអបិយជំនឿនឹងនោះទេពួកគេក៏បាននាំគ្នាយករបស់របរដើម្បីសម្រាកចំណែកឯកាដានេះវិញនៅពេលដែលចូលទៅដល់ក្នុងបន្ទប់គឺគាត់បានព្យាយាមស្វែងរករបស់របរនៅក្នុងបន្ទប់នេះទាំងអស់នៅទីបំផុតគាត់ក៏បានរកឃើញប្លង់ដីនិងប្លង់ផ្ទះព្រមទាំងប្រាក់ជាច្រើនផងដែរអ្វីដែលកាន់តែពិសេសទៀតនោះគឺស្រោមមុខតែម្ដងលុះដល់ពេលយប់ឡើងពួកគេក៏បាននិយាយគ្នាអំពីអាការៈម្ដាយរបស់ពួកគេដោយមីងយ៉ាទីប្រាប់ថាគ្រូអាគមនឹងគឺបានប្រាប់អំពីអាការៈរបស់គាត់ប៉ុន្តែតារីប្រាប់ថាគាត់ចង់ដឹងពីដុកទ័រនិយាយមិនចង់ដឹងពីគ្រូអាគមនិយាយអ្វីនោះទេ
ដូច្នេះអ្នកមានយ៉ាទីក៏បានប្រាប់ថាដុកទ័រគឺរកមិនឃើញពីមូលហេតុនៃការឈឺរបស់គាត់ឡើយចឹងហើយបានជាប្អូនប្រុសជឿជាក់ថាម្ដាយរបស់ពួកគេច្បាស់ជាមានអ្វីមិនស្រួលជាមិនខានប៉ុន្តែយ៉ាងណាក៏ដោយក៏បងស្រីនឹងគឺមិនយល់ស្របទៅតាមគំនិតរបស់ប្អូនដែរគាត់ក៏បានដើរចេញទៅដែលគាត់បានដើរចូលមកក្នុងបន្ទប់ម្ដាយរបស់គាត់ដើម្បីមកអង្គុយនិយាយណាមួយពួកគេក៏ចង់ដឹងដែរថាតើហេតុអ្វីការពីដែលនៅក្មេងគាត់បែកចេញពួកគេចេញពីផ្ទះបែបនេះលុះដល់ពេលស្អែកឡើងហានីគឺគេបានដើរស្វែងរកឡានបញ្ជារបស់គេគឺគេរកមិនឃើញទាល់តែសោះប៉ុន្តែពេលនោះបងស្រីរបស់គេក៏បានលើសំឡេងឡានបញ្ជានោះនៅក្នុងបន្ទប់របស់លោកយាយទៅវិញដូច្នេះគេក៏បានដើរដើម្បីចូលទៅរើសឡាននោះយកទៅឲ្យប្អូនរបស់នាងហើយឡាននោះគឺបានចូលទៅក្រោមគ្រែរបស់គាត់នឹងឯងនៅពេលដែលនាងលូនយកឡាននោះចេញមកខាងក្រៅវិញពេលនោះនាងបានស្រែកខ្លាំងៗរហូតធ្វើឲ្យពូនិងម្ដាយនឹងប្រញាប់រត់ចូលមកចំណែកឯមីងយ៉ាទីប្រញាប់រត់មកចាក់ភ្លេងដើម្បីឲ្យអារម្មណ៍របស់គាត់ត្រូវបានស្ងប់វិញនៅពេលដែលភ្លេងមួយនេះត្រូវបានចាក់អារម្មណ៍របស់គាត់ក៏បានស្ងប់វិញនៅពេលដែលបានជួបហេតុការណ៍បែបនេះកាដាបានហៅគ្រូអាគមនោះឲ្យមកធ្វើពិធីនៅក្នុងផ្ទះរបស់គាត់ចំណែកឯលោកគ្រូអាគមក៏ចាប់ផ្ដើមធ្វើពិធីព្រោះតែគាត់គិតថានៅក្នុងខ្លួនរបស់នាងច្បាស់ជាមានអ្វីជាមិនខានពិធីនេះមិនដឹងថាគេធ្វើបែបណានោះទេមានទាំងបុកគ្រឿងអាំងតយងចេកនិងអាំងត្រប់ថែមទៀតបន្ទាប់មកគាត់ក៏បានសួរថាចេះបុកគ្រឿងអត់បើចេះបុកគ្រឿងមកជួយបុកគ្រឿងតិចមកអាំងបានស្លោឆាប់បានស៊ីចុកទាំងអស់គ្នាដូច្នេះពួកគេក៏បានធ្វើទៅតាមអ្វីដែលលោកគ្រូអាគមបានប្រាប់ប៉ុន្តែអ្វីដែលកាន់តែចម្លែកទៀតនោះត្រប់អាំងនោះក៏ស្រាប់តែប្រែคล้ายទៅជាឈាមបានហូរចូលទៅក្នុងត្បាល់បន្ទាប់មកគាត់ក៏បានយកយងចេកអាំងរួចនោះឲ្យទៅកាន់កាដានិងប្រាប់ថានៅពេលដែលគាត់ប្រាប់ឲ្យចាក់ត្រូវតែចាក់តាមគាត់ដូច្នេះពួកគេបានត្រៀមរួចជាស្រេចចំណែកឯលោកគ្រូអាគមនោះគាត់ចាប់ផ្ដើមធ្វើពិធីនៅពេលដែលលោកគ្រូសូត្រអាគមរបស់គាត់ឃើញថាម្ដាយរបស់ពួកគេហាក់ដូចជាមិនអាចទ្រាំបាននោះទេគាត់បានព្យាយាមរើយ៉ាងខ្លាំងប៉ុន្តែលោកគ្រូគាត់ក៏នៅតែបន្តប្រើនៅវិធីរបស់គាត់ដើម្បីយកនៅអំពើដែលនៅក្នុងខ្លួនរបស់គាត់ចេញពេលនោះគាត់ក៏បានធ្វើការសូត្រដើម្បីដកនៅម្ជុលមាសចេញពីលើមុខរបស់គាត់តែម្ដងហើយគាត់បានប្រាប់ឲ្យកាដាឆាប់ចាក់ទៅលើស្យងចេកអាំងនឹងទៅស្របពេលដែលគាត់ក៏បន្តនៅពិធីដកនៅម្ជុលមាសចេញពីមុខរបស់នាងផងដែរចំណែកឯកាដាបានធ្វើទៅតាមអ្វីដែលលោកគ្រូបានប្រាប់ទាំងអស់បន្ទាប់ពីម្ជុលមាសទាំងអស់នោះត្រូវបានដកចេញមកអស់ហើយស្រាប់តែរូបរាងកាយរបស់គាត់ដែលក្មេងស្រស់ស្អាតនឹងប្រែក្លាយទៅជារលួយទាំងអស់តែម្ដងឃើញបែបនេះធ្វើពួកគេពិតជាមានអារម្មណ៍ថាតក់ស្លុតជាខ្លាំងក៏ប៉ុន្តែរាងកាយពិតប្រាកដរបស់គាត់គឺបានជ្រាវជ្រួញនិងចាស់ជាយូរណាស់មកហើយប៉ុន្តែអ្វីដែលពួកគេបានឃើញគឺដោយសារតែការធ្វើនៅពិធីមួយនឹងឯងដូច្នេះគាត់បានប្រាប់ឲ្យកាដាយកម្ជុលមាសទាំងអស់នេះយកទៅទុកសិនព្រោះអីនៅពេលដែលបញ្ចុះគាត់គឺនឹងត្រូវដាក់ម្ជុលនេះទៅជាមួយដែរហើយការបញ្ចុះគឺមិនអាចបញ្ចុះនៅពេលនេះបាននោះទេដោយសារតែសាកសពរបស់គាត់ខុសពីសាកសពរបស់មនុស្សធម្មតាត្រូវតែរងចាំរយៈពេល7ថ្ងៃគឺជាថ្ងៃប្រហ័សឃ្លីវូតែម្ដងហើយព្រមទាំងយកគាត់ទៅបញ្ចុះនៅក្នុងទឹកព្រមទាំងនៅក្នុងឡាងភ្នំមួយថែមទៀតបន្ទាប់ពីគាត់បានធ្វើការផ្ដាំផ្ញើរួចហើយគាត់ក៏បានចាកចេញទៅបាត់ទៅដូច្នេះមានន័យថាសាកសពនេះគឺត្រូវដង្កល់នៅក្នុងផ្ទះនេះរហូតដល់7ថ្ងៃឯណោះគ្រប់យ៉ាងគឺពិតដូចជាអ្វីដែលកាដាគេបានគិតពិតមែននៅថ្ងៃទី1ពួកគេក៏ចាប់ផ្ដើមរៀបចំធ្វើទៅតាមអ្វីដែលលោកគ្រូបានប្រាប់លាងចម្អាសពព្រមទាំងយកក្រណាត់មករុំឲ្យបានត្រឹមត្រូវប៉ុន្តែនៅពេលដែលកំពុងតែធ្វើការលាងចម្អាសពនោះពួកគេដូចជាបានឮសំឡេងរបស់គាត់ធ្វើឲ្យតារីភ័យខ្លាំងមែនទែនរហូតដល់ទម្លាក់សពម្ដាយរបស់ខ្លួនចុះព្រោះអីពួកគាត់ទាំងពីរនាក់គឺពិតជាបានឮសំឡេងដូចគ្នាពិតមែនលុះដល់ពេលវេលាយប់ឡើងនៅពេលដែលសពត្រូវបានដង្កល់នៅក្នុងផ្ទះហើយតារីកំពុងតែអង្គុយសូត្រនៅពេលនោះអ្នកមីងយ៉ាទីក៏បានមកអង្គុយសូត្រពីក្រោយនាងផងដែរប៉ុន្តែនៅពេលដែលនាងកំពុងតែសូត្រស្រាប់តែនាងបែរជាបានឃើញគាត់ដើរមកពីមុខនាងទៅវិញធ្វើឲ្យនាងឆ្ងល់ថាតើអ្នកណាគេនៅពីក្រោយនាងប៉ុន្តែនៅពេលដែលងាកមើលទៅទាំងមុខទាំងក្រោយគឺមិនឃើញទាំងអស់ដូច្នេះមានន័យថាប្រហែលជាខ្មោចលងនាងហើយមើលទៅមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងបានឮសំឡេងចេញពីសពម្ដាយរបស់នាងមកថែមទៀតប៉ុន្តែនៅពេលនាងបើកមើលសំឡេងបែរជាមកលឺនៅពីក្រោយទៅវិញចំណែកពួកគេទាំងពីរនាក់នៅពេលដែលកំពុងតែគេងលក់នឹងស្រាប់តែបងស្រីដូចជាបានឃើញថាមានសំណមនុស្សកំពុងតែដើរចុះដើរឡើងនៅមុខទ្វារឃើញបែបនេះធ្វើឲ្យនាងឆ្ងល់យ៉ាងខ្លាំងថាតើអ្នកណាគេដើររកអ្វីទាំងយប់ដូច្នេះនាងក៏បានក្រោកឡើងដើម្បីបើកទ្វារមើលប៉ុន្តែនៅពេលដែលបើកមើលទៅបែរជាមិនបានឃើញអ្វីទាំងអស់ដូច្នេះនាងក៏បានបិទទ្វារដើម្បីចូលទៅគេងវិញតែម្ដងទៅ
ប៉ុន្តែនៅពេលដែលនាងកំពុងតែគេងនឹងនាងមានអារម្មណ៍ថាកៅអីនោះបែរជារង្គើនាងបានឃើញលោកយាយរបស់នាងកំពុងតែអង្គុយយល់នៅលើកៅអីរបស់គាត់ភ្លាមនោះផងដែរនាងបានស្រែកខ្លាំងៗព្រមទាំងបានរត់ចេញទៅខាងក្រៅហើយក៏បានប្រាប់ពីអ្វីដែលនាងបានឃើញនៅក្នុងបន្ទប់មួយនេះប៉ុន្តែគ្មានអ្វីនោះទេគឺមានតែប្អូនប្រុសរបស់នាងដែលត្រូវបានក្រោកពីគេងដោយសារតែនាងតែប៉ុណ្ណោះលុះដល់ថ្ងៃទី2ចូលមកដល់ Hanif បានយកទូរស័ព្ទបងស្រីយកមកលេងប៉ុន្តែនៅពេលដែលបងស្រីតាមរកគេក៏បានលួចទៅរត់ពូននៅក្នុងបន្ទប់តែម្ដងទៅហើយព្រមទាំងបានចូលទៅក្នុងទូសម្លៀកបំពាក់ថែមទៀតនៅពេលដែលគេកំពុងតែរត់ពូនសប្បាយសុខៗអានេះបានស្ទុះចេញពីទូខោអាវមកវិញព្រោះអីដូចជាមានមនុស្សនៅក្នុងនោះធ្វើឲ្យគេភ្ញាក់នៅពេលដែលបានលើសំឡេងប្អូនប្រុសស្រែកនាងក៏បានប្រញាប់រត់ចូលមកហើយ Hanif បានប្រាប់ថាមានមនុស្សនៅក្នុងទូសម្លៀកបំពាក់នោះឃើញបែបនេះបងស្រីក៏បានដើរចូលទៅជិតម្ដងបន្តិចដើម្បីមើលចង់ដឹងថាតើអ្នកណាគេគឺជាអ្នកនៅក្នុងនឹងប៉ុន្តែនៅពេលដែលនាងវែកមើលចុះមើលឡើងគឺមិនឃើញអ្វីទាំងអស់ដូច្នេះនាងគិតថាប្អូនប្រុសគ្រាន់តែកុហកនាងតែប៉ុណ្ណោះពេលនោះនាងក៏បានយកទូរស័ព្ទរបស់នាងនិងចាកចេញត្រឡប់ទៅវិញចំណែកឯ Hani ឯនេះវិញនៅពេលដែលកំពុងតែអង្គុយឆ្ងល់ពីអ្វីដែលនាងគេបានឃើញពេលនោះស្រាប់តែគេបែរជាបានឃើញស្រោមមុខនៅក្រោមតុដូច្នេះគេក៏បានរើសយកមកចំណែកកាដាគាត់កំពុងតែមានបញ្ហាជាមួយនឹងការជំពាក់ប្រាក់គេគឺនៅសល់រយៈពេលត្រឹមតែ14ថ្ងៃទៀតតែប៉ុណ្ណោះគាត់មិនដឹងថាតើរកប្រាក់ពីណាមកសងគេនោះទេកំពុងតែស្មុគស្មាញស្រាប់តែគាត់បានលើសំឡេងមានមនុស្សជាច្រើនកំពុងតែសូរអ្វីនៅក្នុងផ្ទះលុះដល់តែពេលចូលទៅគឺពិតជាបានឃើញមនុស្សប្លែកពិតមែនប៉ុន្តែនៅពេលដែលគាត់បើកភ្លើងបែរជាបាត់អស់ទៅវិញលុះដល់ថ្ងៃទី3ចូលមកដល់គាត់ក៏បានយករឿងរ៉ាវទ្រព្យសម្បត្តិម្ដាយរបស់ពួកគេមកនិយាយជាមួយនឹងបងស្រីដែលសារតែគាត់ត្រូវការលក់ជោគប្រាក់យកទៅប្រើការប៉ុន្តែត្រូវបានបងស្រីនឹងមើលទៅបដិសេធមិនចង់ធ្វើភ្លាមនោះទេម្ដាយទើបតែនឹងស្លាប់មិនទាន់បាន7ថ្ងៃផងបែរជាមកចង់ចែកទ្រព្យសម្បត្តិគ្នាដោយសារតែនិយាយគ្នាមិនចូលកាដាក៏បានក្រោកដើរចេញទៅបាត់ទៅងាកមកកាន់ Hanif ឯនេះវិញក៏បានយករបាំងមុខដែលគេរើបាននោះយកមកពាក់ប៉ុន្តែនៅពេលដែលគេពាក់ទៅស្រាប់តែគេបែរជាបានឃើញយាយរបស់គេអង្គុយនៅនឹងទល់មុខគេទៅវិញចំណែកឯ Biyan នៅពេលដែលចូលមកដល់ក្នុងបន្ទប់បានឃើញប្អូនប្រុសរបស់ខ្លួនអង្គុយលើកៅអីរបស់លោកយាយនិងយល់យ៉ាងចម្លែកនៅពេលដែលបានឃើញប្អូនប្រុសយករបាំងមុខរបស់លោកយាយយកមកពាក់លេងសើចបែបនេះនាងក៏បានធ្វើការស្ដីបន្ទោសឲ្យដោយនាងបាននិយាយថាកុំយករបស់មនុស្សស្លាប់មកលេងបែបនេះព្រោះអីព្រលឹងរបស់មនុស្សស្លាប់មុន7ថ្ងៃហ្នឹងគឺនៅជុំវិញផ្ទះនៅឡើយនោះទេការដែលធ្វើបែបនេះនឹងធ្វើឲ្យគាត់មានការអន់ចិត្តដូច្នេះនាងក៏បានប្រាប់ឲ្យប្អូនប្រុសយកទៅទុកនៅកន្លែងដើមវិញលុះដល់ពេលយប់ឡើង Hani ថ្លង់ជាមួយនឹងសំឡេងកៅអីយល់របស់លោកយាយដោយសារតែបងស្រីរបស់គេនឹងកំពុងតែអង្គុយយល់អញ្ចឹងគេក៏បានប្រាប់ឲ្យបងស្រីឆាប់មកដេកទៅកុំរំខានគេអីប៉ុន្តែនៅពេលនោះគេបែរជាមានអារម្មណ៍ថាបងស្រីកំពុងតែសម្លឹងមើលមកកាន់គេនៅពេលដែលឃើញបែបនេះគេបានប្រញាប់បើកទ្វាររត់ចេញទៅខាងក្រៅក៏បានជួបជាមួយនឹងម្ដាយរបស់គេហើយគេក៏បានប្រាប់ពីអ្វីដែលគេបានឃើញប៉ុន្តែនៅពេលដែលនាំពួកគាត់ចូលមកគឺមិនបានឃើញដូចជាអ្វីដែលគេបាននិយាយនោះទេក្រៅតែពីបងស្រីកំពុងតែគេងលក់តែប៉ុណ្ណោះធ្វើឲ្យបងស្រីក៏ឆ្ងល់ផងដែរថាតើមានអ្វីកើតឡើងបានជាមកលោឡានៅក្នុងបន្ទប់ទាំងយប់បែបនេះអញ្ចឹងហើយម្ដាយក៏បានលួងលោមឲ្យកូននឹងចូលទៅគេងវិញប៉ុន្តែនៅពេលដែលរៀបចំឲ្យគេគេងហើយគាត់ក៏បានឃើញស្រោមមុខម្ដាយរបស់គាត់មកនៅលើពុករបស់កូនគាត់ដូច្នេះគាត់ក៏បានយកមកដើម្បីសួរនាំថាតើគេបានមកពីណាហើយនៅក្នុងយប់នេះផងដែរគាត់បានគេងកំដរកូនរបស់គាត់ទាំងពីរនាក់នៅពេលនោះកូនប្រុសគេងមិនលក់ក៏បានក្រោកឡើងនិយាយថាគេមិនចង់នៅទីនេះនោះទេដែលសារតែនៅទីនេះវាគួរឲ្យខ្លាចខ្លាំងណាស់ម្ដាយបានសន្យាថាបន្ទាប់ពីបញ្ចុះសពហើយពួកគេនឹងប្រញាប់ចាក់ចេញពីទីនេះលុះដល់ថ្ងៃទី4ចូលមកដល់ពួកគេទាំងពីរនាក់គឺសិតតែបានជួបជាមួយនឹងរឿងរ៉ាវដ៏គួរខ្លាចនៅក្នុងផ្ទះនេះដូចគ្នាចំណែកឯតារីគឺនាងចង់ធ្វើដំណើរទៅកាន់ទីក្រុងប៉ុន្តែកូនរបស់នាងទាំងពីរនាក់បានគេងលក់បាត់ទៅហើយដូច្នេះប្អូនប្រុសបានប្រាប់ឲ្យទៅចោះមិនបាច់ចាំរំខានពួកគេនោះទេចំណែកពួកគេទុកឲ្យគេនឹងគឺជាអ្នកមើលអញ្ចឹងតារីជាមួយនឹងអ្នកមានយ៉ាទីគឺទៅទីក្រុងតែ2នាក់តែប៉ុណ្ណោះហើយនៅពេលដែលពួកគេទាំងពីរនាក់ភ្ញាក់ដឹងខ្លួនឡើងបែរជាមិនបានឃើញម្ដាយនិងលោកពូរបស់គេនោះទេគេបានស្វែងរកអ្នកទាំងអស់គ្នានៅក្នុងផ្ទះមួយនេះប៉ុន្តែរកយ៉ាងណាក៏នៅតែរកមិនឃើញមិនដឹងថាពួកគាត់ទៅណានោះទេងាកមកកាន់លោកពូរបស់ពួកគេនេះវិញគិតថាទៅទិញអ្វីឲ្យពួកគេលេងប៉ុន្តែបែរជាមកត្រូវជាប់ស្នេហ៍ជាមួយនឹងនារីម្នាក់ដូច្នេះគឺមិនបានត្រឡប់ទៅផ្ទះវិញនោះទេនៅក្នុងយប់នឹងងាកមកកាន់ពួកគេដែលកំពុងតែរងចាំម្ដាយហើយនឹងលោកពូនឹងនៅសុកបងស្រីមានអារម្មណ៍ថាឈឺនោមដូច្នេះបានប្រាប់ឲ្យប្អូននឹងជូនខ្លួនទៅកាន់បន្ទប់ទឹកស្របពេលដែលសាសសពក៏ចាប់ផ្ដើមក្រោកឡើងតែម្ដង
ដោយសារតែចាំយូរពេក Honey បានប្រាប់ឲ្យបងឆាប់ចេញមកក្រៅមក ពេលនេះពួកគេបានឃើញខ្មោចរបស់លោកយាយនៅក្នុងផ្ទះដូច្នេះពួកគេបាននាំគ្នាប្រញាប់រត់ចេញទៅខាងក្រៅចៃដន្យល្អអីក៏បានជួបជាមួយនឹងម្ដាយនិងអ្នកមីងល្មមដូច្នេះពួកគេបានប្រាប់ពីអ្វីដែលពួកគេបានឃើញប៉ុន្តែនៅពេលដែលចូលមកមើលម្ដងទៀតឃើញថាសាកសពនៅដដែលនោះទេមិនបានក្រោកទៅណាទាំងអស់លុះដល់ព្រឹកឡើងថ្ងៃទី5នៅពេលដែលកាដាគេភ្ញាក់ដឹងខ្លួនឡើងគេបែរជាបានឃើញខ្លួនឯងកំពុងតែនៅទីវាលបញ្ចុះសពទៅវិញទាំងដែលកាលពីយប់មិញគេគឺត្រូវបានស្រីក្មេងម្នាក់នាំទៅកាន់ផ្ទះរបស់នាងសោះដូច្នេះគេបានប្រញាប់ត្រឡប់មកផ្ទះវិញប៉ុន្តែបែរជាត្រូវបានបងស្រីស្ដីឲ្យដោយសារតែការពេលយប់មិញគឺគេបានទៅចោទក្មេងៗធ្វើឲ្យក្មេងៗជួបជាមួយនឹងរឿងរ៉ាវគួរឲ្យភ័យខ្លាចបន្ទាប់ពីត្រូវបានបងស្ដីឲ្យហើយគេក៏បានយករបស់របរដែលគេបានទិញឲ្យនឹងយកមកលួងចិត្តក្មេងៗវិញកុំឲ្យពួកគេខឹងបន្តទៀតនៅក្នុងយប់នេះផងដែរនៅពេលដែលតារីងាកមើលទៅកាន់កូនស្រីមិនដឹងថានាងគឺបាត់ទៅណានោះទេលុះដល់ពេលដែលនាងចេញមកក្រៅទើបឃើញថាកូនរបស់នាងកំពុងតែធ្វើអ្វីនោះទេជាមួយនឹងមនុស្សចម្លែកដែលមានរបាំងមុខទាំងអស់នៅពេលដែលឃើញនាងដើរចេញមកពួកគេក៏បាននាំគ្នាចោមរួមនាងតែម្ដងប៉ុន្តែនាងក៏បានប្រញាប់ទៅដោះរបាំងមុខនោះចេញពីកូនស្រីរបស់នាងភ្លាមនោះផងដែរក៏ស្រាប់តែពួកគេបែរជាបាត់ទៅវិញភ្លាមឃើញបែបនេះធ្វើឲ្យនាងពិតជាមានអារម្មណ៍ថានៅផ្ទះនេះមិនសូវស្រួលនោះទេដូច្នេះនៅព្រឹកស្អែកថ្ងៃទី6នាងក៏បានសម្រេចចិត្តយករបាំងមុខនឹងយកទៅដុតចោលចំណែកប្អូនប្រុសក៏បានមកស្ដីបន្ទោសឲ្យនាងថាហេតុអ្វីបានជាមានគំនិតចង់យកសាកសពរបស់ម្ដាយពួកគេយកទៅកប់ទាំងដែលមិនទាន់គ្រប់7ថ្ងៃបែបនេះប៉ុន្តែនាងបាននិយាយថាគឺដោយសារតែសាកសពនឹងឯងបានជាមានរឿងរ៉ាវចម្លែកបានកើតឡើងអញ្ចឹងនាងមិនទុកដោះ17ថ្ងៃនោះទេនៅទីបំផុតពួកគេក៏បានយកសាកសពទៅកប់ពិតមែនប៉ុន្តែនៅពេលដែលពួកគេត្រឡប់មកផ្ទះវិញប្រាប់តែមានសត្វរុយជាច្រើនចេញពីផ្ទះរបស់ពួកគេយ៉ាងចម្លែកលុះដល់ពេលដែលពួកគេចូលទៅក្នុងផ្ទះទើបឃើញថាសាកសពដែលពួកគេយកទៅកប់នោះបែរជាមកនៅក្នុងផ្ទះទៅវិញពីនោះពួកគេក៏បាននាំគ្នារត់ចូលទៅសម្រាកនៅក្នុងបន្ទប់មួយតែនៅពេលដែលកាដាភ្ញាក់ដឹងខ្លួនឡើងមកវិញគាត់បែរជាបានឃើញថាគាត់កំពុងតែដេកកំដរសាកសពម្ដាយរបស់គាត់ទៅវិញបន្ទាប់មកគាត់ក៏ត្រូវបានអេរីរបាំងមុខនោះធ្វើឲ្យគាត់ធ្លាក់ចុះមកខាងក្រោមលុះដល់ពេលវេលាព្រឹកឡើងលោកគ្រូក៏បានមកដល់និងដាស់គាត់ឲ្យបានភ្ញាក់ដឹងខ្លួនឡើងមកហើយព្រឹកនេះគឺជាព្រឹកថ្ងៃទី7ដូច្នេះលោកគ្រូគាត់បានមកនិងរៀបចំយកសាកសពទៅបញ្ចុះនៅក្នុងលអាងភ្នំដោយរៀបចំដាក់បញ្ចុះនៅក្នុងទឹកនឹងឯងគឺជាកន្លែងមួយដែលគាត់គិតថានឹងធ្វើពិធីបញ្ចុះនៅទីនោះបន្ទាប់ពីគាត់ធ្វើការសូត្ររួចរាល់ហើយគាត់ក៏បានឲ្យយកម្ជុលមាសនោះយកមកឲ្យគាត់ដើម្បីដាក់ទៅជាមួយនឹងសាកសពដែរបន្ទាប់ពីគាត់ដាក់ចូលទៅជាមួយនឹងសាកសពហើយគាត់ក៏បានធ្វើការពន្លិចចូលទៅក្នុងទឹកបាត់ទៅហើយនៅក្នុងយប់នេះនៅពេលដែលតារីរៀបចំសម្លៀកបំពាក់របស់នាងរៀបចំចេញនៅថ្ងៃស្អែកស្រាប់តែនាងបានឃើញស្រោមមុខនោះនៅក្នុងវ៉ាលីរបស់នាងដដែលទាំងដែលនាងបានដុតវារួចរាល់ទៅហើយដោយសារតែចង់ដឹងនាងក៏បានយកវាមកពាក់មើលហើយនាងក៏បានឃើញនៅរឿងរ៉ាវឪពុកម្ដាយរបស់នាងនៅពេលដែលគាត់នៅមានជីវភាពក្រីក្រពេលហ្នឹងគឺក្រខ្លាំងមែនតែនសូម្បីតែទឹកដោះក៏គ្មានឲ្យកូនបៅដែរអញ្ចឹងហើយបានជានាងសម្រេចចិត្តយកកូនរបស់នាងទៅធ្វើពិធីដើម្បីឲ្យនាងមានជីវភាពគ្រាន់បើឡើងមកវិញហើយនៅទីបំផុតសម្រស់របស់នាងគឺកាន់តែស្អាតទៅព្រមទាំងសាច់ចាំថែមទៀតដែលជាហេតុធ្វើមនុស្សជាច្រើនចូលចិត្តនៅក្នុងការសម្ដែងរបស់នាងរហូតធ្វើឲ្យនាងលែងលំបាកដូចមុនទៀតហើយប៉ុន្តែនៅថ្ងៃមួយនៅពេលដែលនាងមានកូន2នាក់នាងក៏បានសម្រេចចិត្តបបង់កូនទាំង2នាក់នោះចោលដោយគ្មានហេតុផលអ្វីទាំងអស់ដែលកូនទាំង2នាក់ហ្នឹងគឺជានាងជាមួយនឹងប្អូនប្រុសរបស់នាងនឹងឯងបន្ទាប់មកម្ដាយរបស់នាងក៏បាននិយាយថានាងធ្វើបែបនេះក៏ព្រោះតែគាត់គ្រាន់តែចង់មិនឲ្យពួកគេមកទទួលនៅអ្វីដែលគាត់បានសន្យាជាមួយនឹងការធ្វើពិធីនោះតែប៉ុណ្ណោះគាត់ពិតជាសោកស្ដាយខ្លាំងមែនទែនហើយគាត់បានប្រាប់ឲ្យនាងជួយបំផ្លាញនៅពាក្យសន្យាទាំងអស់នោះផងដើម្បីកុំឲ្យពួកគេត្រូវរងគ្រោះនៅថ្ងៃក្រោយទៀតហើយវិធីនោះគឺត្រូវតែយកមកជុលមាសទាំងអស់នោះទៅដាក់កន្លែងដើមវិញព្រមទាំងបំផ្លាញស្រោមមុខនឹងផងដែរបន្ទាប់មកនាងក៏បានប្រញាប់ចេញទៅជួបជាមួយនឹងប្អូនប្រុសព្រោះតែនាងដឹងថាការពិតទៅមជុលមាសនោះគឺមិនត្រូវបានយកទៅដាក់ជាមួយនឹងសាកសពនោះទេដោយសារតែប្អូនប្រុសបានយកវាលាក់ទុកដើម្បីលក់យកលុយទៅសងគេនឹងឯងចំណែកកូនទាំងពីរនាក់វិញគឺមិនដឹងថាហេតុអ្វីនោះទេនៅសុកក៏ស្រាប់តែហើរឡើងទៅលើដំបូលបន្ទាប់មកប្អូនប្រុសក៏ត្រូវបានប៉ើងទៅថែមទៀតគឺពួកគេជួយបានតែកូនស្រីតែប៉ុណ្ណោះនៅទីបំផុត Hanif ក៏ត្រូវបានយកទៅបាត់ដូច្នេះពួកគេទាំងពីរនាក់បងប្អូនក៏បានសម្រេចចិត្តទៅជួយ Hanif ដោយទុកឲ្យកូនស្រីនឹងគឺនៅចាំពួកគេត្រឡប់មកវិញពួកគេបាននាំគ្នាយកមកជុលមាសនោះធ្វើដំណើរទៅកាន់
ឡាំងភ្នំមួយនឹងបន្ទាប់មកនាងក៏បានធ្វើការសូត្រនៅឯក្រៅវិរុទ្ធទៅតាមដែលម្ដាយរបស់នាងបានប្រាប់និងទម្លាក់មជ្ឈមណ្ឌលទាំងអស់នោះចូលទៅក្នុងទឹកវិញផងដែរប៉ុន្តែទោះបីជានាងធ្វើបែបនេះយ៉ាងណាក៏ដោយក៏មិនឃើញមានអ្វីប្លែកដែរពេលនោះកៅដាក៏បានស្រែកថាបើសិនជាចង់បានគឺយកគេជំនួសក្មួយរបស់គេទៅចោះបន្ទាប់ពីស្រែកមួយផ្លែតក្រោយមកក៏ស្រាប់តែបានឃើញថាHanif បែរជាត្រូវបានអណ្ដែតចេញមកខាងលើវិញឃើញបែបនេះពួកគេក៏បាននាំគ្នាប្រញាប់ចុះទៅជួយស្រង់ Hanif ឡើងមកខាងលើវិញហើយសំណាងល្អដែល Hanif គឺមិនទាន់ស្លាប់បាត់បង់ជីវិតនោះទេចំណែកឯកាដាក៏ត្រូវបានគេយកទៅជំនួសដោយសារតែពាក្យគាត់បាននិយាយអំបញ្ញមិញនឹងឯងនៅពេលដែលមិនដឹងថាគួរធ្វើបែបណាពេលនោះស្រាប់តែតារីបាននឹកឃើញទៅដល់សម្ដីម្ដាយរបស់ខ្លួនដោយគាត់បានប្រាប់ឲ្យបំផ្លាញនៅស្រោមមុខនោះចោលទៅនៅពេលដែលនាងបំផ្លាញស្រោមមុខនោះចោលស្រោមមុខដែលពួកគេបានពាក់ក៏ត្រូវបានបែកដូចគ្នាដែរហើយនារីទាំងអស់នោះក៏បានបាត់ខ្លួនចូលទៅក្នុងទឹកវិញប៉ុន្តែយ៉ាងណាកាដាក៏នៅតែមិនអាចរួចខ្លួនត្រូវបានគេយកទៅជាមួយដែរទោះបីជាបងរបស់គាត់ព្យាយាមចូលទៅជួយយ៉ាងណាក៏ដោយក៏មិនអាចរកគេឃើញជាដាច់ខាតនៅទីបំផុតពួកគេក៏បានសម្រេចចិត្តចាក់ចេញពីទីនេះព្រោះឯម្ដាយរបស់នាងបានផ្ដាំថាបន្ទាប់ពីបំផ្លាញរួចហើយគឺត្រូវតែចាក់ចេញពីទីនេះឲ្យឆ្ងាយហើយយប់ថ្ងៃទី100នឹងផ្ទះមួយនេះក៏ត្រូវបានទុកចោលប៉ុន្តែយើងបានឃើញថានារីទាំងអស់នោះដូចជានៅតែមានវត្តមាននៅទីនេះនៅឡើយ